ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះមកខ្លោះកូនគោម្ដងកូនគោមិនដែលស្គាល់មេរត់ចោលរហូតរត់ចោលមេរហូតថ្ងៃនេះនាំមេមកខ្លោះឲ្យកើតមកចាក់កន្លោះអោយហើយសង្អាងតាងារដាក់កលុំអត់មានកន្លោះរត់ទាញឲ្យដែរឈ្នះតានេះខឹងឲ្យមេកើតខ្លោះអោយម្ដងកើតខ្លោះចាក់កន្លោះអោយយើងមើលរតនាទៀតហើយមេរោមកយប់មកយប់គ្មានបានដេកទេឡាយតែរត់ត្រោមិត្តភ័ក្រកូនឡាយរត់រោមិត្តភ័ក្រដល់ពេលម៉ែយកមកដល់ផ្ទះហើយរោមកយប់មកយប់ថ្លង់គេថ្លង់ឯងហើយនេះខឹងឲ្យមេគាត់មកខ្លោះអោយម្ដងចាំមើលរតនាទៀតនេះដែលជាប់កន្លោះអញ្ចេះអានេះពួកជើងរត់ណាខ្ញុំគេហៅជើងរត់តែហ៊ានតែបេះតែខ្សែគ្មានទាញឈ្នះរត់រត់តាមហើយវីដេអូខ្លោះគោយើងមានតែប៉ុណ្ណេះអរគុណច្រើនបងប្អូនបាយបាយ